ាសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាដែលអត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថាជីមីនក្រុម BTS ល្បីជាងគេក្នុង Twitter បន្ទាប់ពីបង្អើលអ្នកគ្រប់គ្រងដោយសក់ពកហៀចាស់របស់គាត់ចាជីមីនក្រុម BTS បានក្លាយជាប្រធានបទមួយបន្ទាប់ពីចេញរូបភាពពញាក់អារម្មណ៍ប៉ុន្មានសัญลักษณ์ដំបូងពី album Map Out Visu 7ចាខណៈអ្នកគ្រប់គ្រងជាច្រើនបានជជែកវែកញែកពីពណ៌សក់របស់គាត់ជីមីនទទួលបានការចាប់អារម្មណ៍ក្នុង33ប្រទេសជាមួយនឹងពាក្យកលឺពីផ្សេងគ្នាបន្ទាប់ពីចាញ់រូបភាពពញ្ញាអារម្មណ៍ដំបូងចាពេលក្រុម BTS ទៅដល់ប្រទេសកូរ៉េកាលពីថ្ងៃទី10ខែកុម្ភៈអ្នកគាំទ្រជាច្រើនបានបន្តជជែកវែកញែកគ្នាក្រោយបានឃើញសក់ពណ៌ខៀវរបស់គាត់ដែលលេចចេញបន្តិចតាមរយៈរូបភាពប៉ុន្មានសន្លឹកនៅប្រលានយន្តហោះទីបំផុតបន្ទាប់ពីចេញរូបភាពពញ្ញាអារម្មណ៍លើកទី2របស់ពួកគេយើងបានទទួលចាសំតើយើងបានទទួលចម្លើយចាជីមីនបានធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលជាមួយនឹងសក់ពណ៌ខៀវចាស់ថ្មីគាត់ក៏បានក្លាយជាប្រធានបទក្តៅម្ដងទៀតនិងទទួលបានការចាប់អារម្មណ៍នៅគ្រប់ទីកន្លែងនឹងនៅប្រទេសមួយចំនួនជាមួយនឹងពាក្យកលឹះផ្សេងៗក្រៅពីនេះជីមីនក៏បានស្វាគមន៍អ្នកគាំទ្រជាច្រើនរបស់គាត់ក្នុងកម្មវិធី Weverse ដែរចា៎ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel ខ្ញុំផងដែរចាសូមអរគុណសូមគោរពលា